មកកម្មវិធីជុំបិណ្ឌខ្មែរជុំបិណ្ឌខ្មែរនៅប្រទេសកូរ៉េខាងត្បូងនៅតំបន់អ៊ុលសានតំបន់អ៊ុលសានគេរៀបចំកម្មវិធីជុំបិណ្ឌហើយថ្ងៃនេះនាំមកជាមួយមិត្តភក្តិមកមើលកម្មចូលរួមក្នុងកម្មវិធីជុំបិណ្ឌនៅប្រទេសកូរ៉េនៅខាងក្រោមស្ពានគេធ្វើនៅក្រោមស្ពានបងតែសាយទៅធ្វើបានបាយអស់គ្នាធ្វើតម្រង់ធ្វើតមកខ្ញុំបងតែជួយមកជួយទៅបានណាកាត់មកជិះមកអូកន្លែងបាយជុំបងនេះក៏សូមកុសលទាំងអស់នេះក៏សូមអឺអត់ទឹកកុសលដល់ពុទ្ធញាតទាំងឡាយរបស់បងប្អូនទាំងអស់ដែលបានទទួលការកិត្តិយាទៅហើយនោះក្តីបើពុំបានដល់ទេទេវាគាត់ខ្វានិវេទយំសាប់ពេលលោកកម្មយីសតាខ្ញុំសូមអត់ទឹកកុសលនេះប្រដំដល់សកទេវនីជាសាច់ទេវតាជួយសូមជួយពងមកនៅពាក្យសម្ដីនិងសកម្មភាពទាំងអស់នេះថាកូនចៅបានអត់ទឹកកុសលអស់ហើយក៏សូមត្រៃយកអរអនុមោទនាយោសាទុកយោដូចនេះសូមប្រមោទទុកវិញបងប្អូនណាប្រមោអត់ដុំមកបាទបាទបាទចាំសូមបងប្អូនដែលខាងនោះបាទម្ដងហើយម្ដងទៀតបងប្អូនជួយសម្រួលកិច្ចការមកគ្នាបងប្អូនណាយើងហៅដៃដៃជើងរបស់គ្នាបងប្អូនណាហ្នឹងហើយយើងមកមកបងប្អូនថ្ងៃខ្ញុំចិត្តហៅបងប្អូនមកជាបានឲ្យភ្នែកជាមើលល្អមើលទាំងអស់គ្នាទេបងប្អូនតែចង់ឲ្យតម្លៃបុណ្យសុំរបស់យើងនេះបាទចាំសូមក្រុមជួយមកទាំងអស់គ្នាបងប្អូនណាបាទយើងជាជនខ្មែរពូជឈាមខ្មែរដល់មួយទេអញ្ចឹងយើងបងនេះបងខ្មែររបស់យើងអញ្ចឹងសូមបងប្អូនទាំងអស់គ្នាមកចូលរួមរួមទាំងអស់គ្នាសហការទាំងអស់គ្នាហ្នឹងហើយប្រសិនបងប្អូនអត់ជួយសហការគ្នាអត់ជួយសម្រួលអាយ៉ាបាត់គ្នាទេហើយជាថ្ងៃក្រោយប្រហែលជាអត់មានទេព្រោះវាអត់ឲ្យតម្លៃយើងផងគេមើលមកគេថាបងប្អូនទាំងនេះអនុមោទនាវាជាខាងព្រះទូសាខាងទាំងអស់គ្នាបងប្អូនណាដើម្បីយើងនឹងកិច្ចអតិថិសរក៏ដូចជាកិច្ចនៃការវាជាខាងព្រះទូសាខាងទាំងអស់គ្នាហើយបងសំនឹងបានស្គាល់ទូទិសយើងទាំងអស់គ្នាអញ្ចឹងវាអាយថាគឺយើងមានតារាជំនាញគាត់គាត់ត្រាយគាត់ជំនាញបាទតែតារាជំនាញគាត់មកពីខាងខាងជួអញ្ចឹងសូមចាក់ដៃស្វាគមន៍គាត់មកបាទបាទចាសសូមគឺណាបាទសូមចាប់បានអរញ៉ឹងខ្ញុំសូមចាំម្ដងទៀតបើបងប្អូននៅឃើញបែកខានារីជំនិតបែកខានារីសូមតែអជុំមកចូលរួចអជុំមកណាញ៉ឹងអាចទៅបែកក្រុមបានទៅតែជិះឲ្យសូមគេឲ្យចាំឡើងរំណា
គាត់ងើបថាអត់ទេតែគាត់អាចជុំម៉ាក់ក៏រាប់ទេតែហើយម្ដងទៀតតែខាងបរោះជើងថាដូចតិចទេបាទនារី